នៅទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី6ខែធ្នូឆ្នាំ2018មានបើកកម្មវិធីសិក្សាបទឧទ្ទេសនីយអប់រំនយោបាយចិត្តសាស្ត្រត្រីមាសទី4ឆ្នាំ2018ជូនដល់នីតិហាននីតិហានរងកងរាជអាវុធហត្ថខេត្តចំនួន121នាក់ក្រោមអធិបតីភាពលោកឧត្តមសេនីយ៍ឯកសិនសុផានីមេបញ្ជាការរងកងរាជអាវុធលើផ្ទៃប្រទេសលោកឧត្តមសេនីយ៍ត្រីអុកសមុនមេបញ្ជាការកងរាជអាវុធហត្ថខេត្តពោធិ៍សាត់បានថ្លែងថាលោកមានសេចក្តីសោមនស្សរីករាយប្រកបដោយមនោសញ្ចេតនារំភើបដ៏ជ្រាលជ្រៅឥតឧបមាចំពោះវត្តមានដ៏ខ្ពង់ខ្ពស់របស់លោកឧត្តមសេនីយ៍ឯកសិនសុផានីដែលបានផ្ដល់កិត្តិយសសម្រាប់អង្គភាពកងរាជអាវុធហត្ថយើងខ្ញុំក្នុងកម្មវិធីអប់រំនយោបាយចិត្តសាស្ត្រត្រីមាសទី4ឆ្នាំ2018នាពេលនេះលោកបានបន្ថែមទៀតថាបច្ចុប្បន្ននីតិហាននីតិហានរងនៅទូទាំងខេត្តមានចំនួនសរុប154នាក់ដែលមានសេនាធិការដ្ឋានចំនួន1មន្ទីរចំនួន5ការិយាល័យចំនួន29មានមូលដ្ឋានកងរាជអាវុធហត្ថស្រុកចំនួន5ក្រុងចំនួន1និងស្នាក់ការសន្តិសុខចំនួន3ទោះបីជួបបញ្ហាមួយចំនួនក្នុងការអនុវត្តភារកិច្ចជំនាញក៏ដោយកងរាជអាវុធហត្ថខេត្តពោធិ៍សាត់បានពុះពៀព្យាយាមទទួលខុសត្រូវដោយឈរលើស្មារតីរួមសហប្រតិបត្តិការជាមួយនឹងកម្លាំងជំនាញដទៃទៀតក្នុងខេត្តដើម្បីចូលរួមអនុវត្តឲ្យមានគុណភាពប្រសិទ្ធភាពក្នុងបេសកកម្មបង្ការនិងសង្គ្រោះទប់ស្កាត់បង្ក្រាបបទល្មើសកិច្ចពន្ធការដឹកលើសទម្ងន់ទន្ទ្រានកាន់កាប់ដីខុសច្បាប់បទល្មើសព្រៃឈើនិងបទល្មើសជលផលក្រៅពីកិច្ចសហប្រតិបត្តិការខាងលើនេះកម្លាំងកងរាជអាវុធហត្ថបានចូលរួមជួយសង្គ្រោះប្រជាពលរដ្ឋពេលជួបគ្រោះមហន្តរាយធម្មជាតិគ្រោះថ្នាក់ចរាចរណ៍បង្ក្រាបក្មេងទំនើងចរាចរណ៍គ្រឿងញៀននិងបទល្មើសផ្សេងទៀតលោកឧត្តមសេនីយ៍ឯកសិនសុផានីមេបញ្ជាការរងកងរាជអាវុធលើផ្ទៃប្រទេសមានប្រសាសន៍បន្ថែមទៀតថាខ្លឹមសារអប់រំនយោបាយចិត្តសាស្ត្រមានដូចជាអប់រំឲ្យមានទស្សនៈជាតិនិយមតែមិនមែនជាតិនិយមជ្រុលទេ2អប្រមមានមនសិការគោរពច្បាប់វិន័យអនុវត្តក្រមសីលធម៌វិជ្ជាជីវៈជាពិសេសគោរពការពាររដ្ឋធម្មនុញ្ញគោរពសិទ្ធិសេរីភាពមនុស្សដំណើរឆ្ពោះទៅផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតនិងនយោបាយឆ្នេះឆ្នះដែលនាំមកនូវសន្តិសុខពិសេសគឺអគ្គមគ្គទេសរបស់សម្ដេចតេជោហ៊ុនសែន3អប្រមឲ្យអាវុធហត្ថគ្រប់រូបចេះធ្វើឲ្យមហាជនស្រឡាញ់ទុកចិត្តស្រឡាញ់បម្រើប្រជាជនជួយប្រជាជននឹងមានទំនាក់ទំនងល្អជាមួយនឹងមហាជន4អប់រំឲ្យចេះគោរពច្បាប់ចរាចរណ៍ការបង្កគ្រោះថ្នាក់ដល់អាយុជីវិតដោយសារគ្រោះថ្នាក់ចរាចរណ៍មានជាអាចការបើកបរមិនពាក់មួកសុវត្ថិភាពការបើកបរហួសល្បឿនបើកបរក្រោមឥទ្ធិពលនៃគ្រឿងស្រវឹង